ក៏នឹងមានជំនួបដ៏សំខាន់មួយទៀតរវាងថ្នាក់ដឹកនាំគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជានិងប្រធានគណៈកម្មាធិការជាតិអូឡាំពិកប៉ូឡូញនៅរដ្ឋធានីប៉ារីសប្រទេសបារាំងអំឡុងព្រឹត្តិការណ៍អូឡាំពិក2024ក្នុង WeActive ជីវិតកាន់តែរីករាយកាន់តែរស់រវើកនៅរសៀលថ្ងៃច័ន្ទទី20ខែឧសភាឆ្នាំ2024នាបន្ទប់សវនាការនៃគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាអាដាមវត្តចម្រើនអគ្គលេខាធិការគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាបានទទួលស្វាគមន៍អាដាមថូម៉ាស់ពេរូបាអនុប្រធានគណៈកម្មាធិការជាតិប៉ូឡូញដែលបានចូលសម្ដែងការគួរសមនិងផ្ដើមភ្ជាប់ទំនាក់ទំនងរវាងគណៈកម្មាធិការជាតិអូឡាំពិកទាំងពីរភាគីបន្ទាប់ពីជំនួបលើកដំបូងនេះអាដាមវត្តចម្រើនមានប្រសាសន៍ថាក៏នឹងមានជំនួបដ៏សំខាន់មួយទៀតរវាងថ្នាក់ដឹកនាំគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជានិងប្រធានគណៈកម្មាធិការជាតិអូឡាំពិកប៉ូឡូញនៅរដ្ឋធានីប៉ារីសប្រទេសបារាំងអំឡុងព្រឹត្តិការណ៍អូឡាំពិក2024ក្នុងខែកក្កដាជំនួបដ៏ពិសេសនៅពេលខាងមុខនៅប៉ារីសនេះគឺដើម្បីពិភាក្សាស៊ីជម្រៅឈានដល់ការចុះអនុស្សរណៈយោគយល់ក្នុងគោលបំណងផ្លាស់ប្តូរបទពិសោធន៍និងជួយគ្នាទៅវិញទៅមកក្នុងវិស័យកីឡានិងចលនាអូឡាំពិកព្រោះប៉ូឡូញជាប្រទេសដែលខ្លាំងមួយក្នុងប្រភេទកីឡាអូឡាំពិកបូករួមទាំងឧត្តមភាពប្រកួតកម្រិតអឺរ៉ុបនិងពិភពលោកអាដាមសង្ឃឹមថាកិច្ចសហប្រតិបត្តិការនេះនឹងផ្ដល់ផលប្រយោជន៍ល្អដល់គណៈកម្មាធិការជាតិអូឡាំពិកកម្ពុជានិងកីឡាករកីឡាការិនីជាតិមិនតែប៉ុណ្ណោះការរៀបចំដំណើរទស្សនកិច្ចទៅវិញទៅមកក៏នឹងអាចកើតមានឡើងផងដែរពាក់ព័ន្ធនឹងការងារកីឡានេះជាឱកាសដ៏ល្អដើម្បីអភិវឌ្ឍកីឡាជាតិនិងចលនាកីឡាអូឡាំពិករបស់កម្ពុជាឈានទៅដល់ការធ្វើកិច្ចសហប្រតិបត្តិការជាមួយបណ្ដាប្រទេសនៅអឺរ៉ុបអាដាមថូម៉ាស់ពេរូបាក៏បានបង្ហាញភាពភ្ញាក់ផ្អើលនិងនឹកស្មានមិនដល់ផងដែរចំពោះការអភិវឌ្ឍនៅប្រទេសកម្ពុជាពេលដែលបានធ្វើទស្សនកិច្ចនៅពេលនេះ WeActive ជីវិតកាន់តែរីករាយកាន់តែរស់រវើកAM Sport ដើម្បីកីឡា